KM គ្រឿងសម្អាងពីប្រទេសកូរ៉េបើបរិមម្នាក់ត្រូវបានឆ្កែខាំហើយស្រែកបៃប្រពោះមាត់លូព្រោះផងលូផងដូចឆ្កែបាទទៅជាអញ្ចឹងទៅវិញបាទខ្ញុំមកយល់បាទអញ្ចឹងនៅក្នុងនោះគឺមានវីដេអូដែរលោកលោកស្រីសូមអ្នកបច្ចេកទេសចាក់បន្តិចមើលថាតើគាត់ស្រែកគាត់លូយ៉ាងម៉េចទៅបាទបាទអលលស្រីរឿងនេះគឺមានដំណាលដូចជ្រះថាបរោះដែលត្រូវបានឆ្កែខាំនេះគឺគាត់គឺថាដំបងឡើយនោះខាំហើយបានប្រហែលជា 4-5 ថ្ងៃទេបាទក្រោយពីខាំនឹងក៏គាត់មានអាការៈបកាត់បែកប្រពោះមាត់អញ្ចឹងតែម្ដងហើយសំឡេងលូអលលស្រីបានស្ដាប់អំបញ្ញមិញគឺលូផងព្រោះផងដូចឆ្កែបេះបាត់បាទដូចឆ្កែណាស់ហើយបាទពើពួនពេនបាទហើយរហូតដល់អ្នកភូមិអ្នកស្រុងគេផ្អើលឈូឆរបាទដែលកើតឡើងនោះគឺនៅភូមិពូសាមឃុំសែនមនោរមស្រុកអូរាំងបាទខេត្តមណ្ឌលគិរីនោះហើយគ្រួសាររបស់គាត់បានបញ្ជូនគាត់មកទីពេទ្យបាទមកភ្នំពេញដែរហើយដែលថាយកមកពេទ្យកវីក្បាលថាមិនដឹងជាជំងឺអីបាទហើយព្យាបាលមិនបានដល់ចឹងទៅឲ្យទៅរកទៅវិញទៅទៅវិញទៅក្រុមគ្រួសារមិនអស់ចិត្តយកទៅឲ្យគ្រូខ្មែរមើលខ្លុំស្ដោះអីចឹងទៅសោតមុននគមអីចឹងទៅក្រែងថាត្រូវអំពើអំពន់គេហើយវាមិនជាមិនស៊ូមិនធូរមិនស្បើយសោះដឹកទៅដឹកមកហើយថ្លៃដឹកនោះទៀតសោតបាទរហូតដល់$350ណាទៅណាទៀតលុយអីធម្មតាទេលោកកែងយួរអ្នករត់ឡានតាក់ស៊ីរត់អីហ្នឹងណាឱកាសបានបាទពីព្រោះដឹកតែគាត់ម្នាក់ឯងនឹងមិនជិះជាមួយគេឯងណាហើយបើជិះជាមួយគេឯងគេមិនយកដល់350ទេហើយក៏ប្របាក់ជិះដែរជិះមិនបើលូព្រោះបែកពុះមាត់បកាច់បកិនពេញក្នុងឡានចិត្តអ្នកដំណើរផ្សេងផ្សេងដែលគេជិះក្នុងឡានដែរនោះមិនកើតដល់ចឹងទោះជួលដាច់បាទទៅមកអស់ទៅលុយទៅនេះផងទៅនោះផងទៅពេទ្យនេះផងពេទ្យនោះផងគ្រូខ្មែរផង
ហើយប្រហែលគឺថាមុនទៀតដែលគេបញ្ជាក់ពីក្រុមគ្រួសារហ្នឹងគឺមិត្តភក្តិហើយនឹងគាត់ជាមួយមិត្តភក្តិ4 5នាក់ទៀតហ្នឹងជុំគ្នាហ្នឹងផឹកស្រាសហើយស៊ីសាច់ឆ្កែបាទណែស៊ីសាច់ឆ្កែក្រោយពេលដែលឆ្កែខាំបានប្រហែលថ្ងៃហ្នឹងហើយស៊ីសាច់ឆ្កែហើយស្រាប់តែបកាច់អាការៈចឹងតែម្ដងបាទវាគួបផ្សំនឹងឆ្កែកូនឆ្កែទេដែលខាំត្រូវជើងបន្តិចទេបាទលបុះតិចតួចបំផុតបាទទៅជាបកាច់ធ្វើទុកបាទគូថាបកាច់បកិនក្រុមគ្រួសារចាំទៅមើលចាប់ចងទៅទៀតក្រែងគាត់ប្រើអំពើអំសាឬក៏ដាល់តតធៈអញ្ចាំងតតធៈទ្វាអីចឹងណាលោកគេយកប៉ុន្តែយកមកដល់ពេលពេញដែរពេទ្យអាងថាមិនដឹងជំងឺអីអញ្ចឹងទេរឿងនេះគឺតាមគ្រួសាររបស់គាត់ទេប៉ុន្តែបើតាមប្រភពពីពេទ្យវិញយើងក៏មិនទទួលដឹងទេថាតាពេទ្យគាត់ចេញនៅការធ្វើកសោវិច័យឬក៏វិនិច្ឆ័យរោគរបៀបមិនយោបាទពពោះយើងមានមន្ទីរពេទ្យមួយលោកលោកស្រីប្រិមិត្តគឺពេទ្យ Pasteur គឺមន្ទីរពេទ្យដែលជាប់នៅមន្ទីរពេទ្យកាលម៉ែតយើងនេះគឺប្រកែណាបាទនៅតាមផ្លូវមនីវងបាទឆ្កែឈួតឆ្កែឈួតខំឆ្កែកាឆ្កែស្លូតក្រោយយកទៅដែលគឺចាក់ថ្នាំព្យាបាលដិតដល់ហើយនឹងជាសះស្បើយឡើងវិញឥឡូវនេះគឺថាក្រុមគ្រូពេទ្យសំតោក្រុមគ្រូសាស្ត្ររបស់គាត់ក្រុងនឹងបញ្ជូនមកពេទ្យហ្នឹងឯងបាទបញ្ជូនគាត់ហ្នឹងមកមន្ទីរពេទ្យ Pasteur យើងនេះហើយជេសសូមឲ្យលោកក្រុមលោកគ្រូពេទ្យអ្នកគ្រូពេទ្យបាទទទួលគាត់នឹងព្យាបាលពីនិតគាត់ដោយក្តីអនុគ្រោះនឹងដោយក្តីសប្បុរសផងបាទពីព្រោះថាគាត់ជាគ្រូសាស្ត្រដែលក្រីក្រទេហើយគាត់មានប្រពន្ធកូនហើយបាទគាត់នឹងចំណាស់ដែរហើយអាយុ35ឆ្នាំដែរបាទអញ្ចឹងមានប្រពន្ធមានកូនហើយហើយស្រុកកំណើតគាត់នៅត្បូងឃ្មុំបាទប៉ុន្តែគាត់ទៅរស់នៅធ្វើការជាជាងដែកនៅអូររាំងខេត្តមណ្ឌលគិរីហ្នឹងបាទអញ្ចឹងសូមឲ្យបាទលោកគ្រូពេទ្យអ្នកគ្រូពេទ្យយកចិត្តទុកដាក់នៅពេលដែលគាត់អញ្ជើញមកមន្ទីរពេទ្យ Pasteur នេះផងបាទនេះតាមការបញ្ជាក់ពីក្រុមគ្រួសាររបស់គាត់បាទ